nắng ngay bông mai bông bông miền bánh hà upaco bị chia thay rồi có tablet đại miền tụm hum thông bị bạ rau cái lạnh ốt men đấy anh chẳng bông bông chụp rồi bà rắm đâu nè nơi bị sát lụ tu sạp đây tụm nếp còn bao miền rồi có bông bông ai tụm nẹt tụm nón xạ xua po miền hai bán tam dạ lấy telegram đại miền được hàng trong video chấm miệp số bông mai bông nắng ngay bông mai bôngสำหรับbông mai bôngដែលមានបញ្ហាឧបករណ៍ជាថាច់ធំឬក៏ iPad tablet ដែលពិបាករក screen អត់មែនទេបông mai មកឥឡូវហាងយើងខ្ញុំមានប្រភេទ screen ធំណាសម្រាប់ឧបករណ៍ជាថាច់ផ្សេងដែលមានទំហំធំមែនតើបông mai ហើយទំហំ screen វាមានរហូតដល់12.9 inch បông mai អញ្ចឹងតម្រូវការបông mai ចង់ឧបករណ៍អ្វីក៏អត់បានដែរណាដូចជា laptop tablet iPad គ្រឿងឧបករណ៍វិទ្យាថាច់ធំណាគឺពុកម៉ែបងប្អូនមានតម្រូវការអាចអញ្ជើញមកពិសិដ្ឋលក់ទូរស័ព្ទដៃទំនើបកបោលបានឬក៏អាចតំណាក់តំណងតាមរយៈលេខទូរស័ព្ទដែលមាននៅខាងក្រោមវីដេអូបងប្អូននិង Telegram អាចសាកសួរព័ត៌មានបានណាហើយសម្រាប់ពុកម៉ែបងប្អូនដែលនៅបណ្ដាខេត្តឆ្ងាយក៏យើងមានសេវាកម្មកាត់ផ្ញើទៅដែរពុកម៉ែបងប្អូនណាយើងមានសេវាកម្មកាត់ផ្ញើទៅអត់មានបញ្ហាទេហើយសម្រាប់ការអត់វាក៏មានភាពងាយស្រួលដែរណាអត់ប្របាអត់អីទេណាគឺវាអត់ស្រួលមែនតើណាគឺយើងគ្រាន់តែមានប្រដាប់រុញមួយនិងកសែងជូតបន្តិចគឺយើងអត់បានហ្មងណាគឺអត់ប្របាអត់អីទេណាហើយសម្រាប់ពុកម៉ែបងប្អូនដែលមានចម្ងល់ចង់សាកសួរព័ត៌មានបន្ថែមគឺអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូណាបងប្អូនហើយឧបករណ៍បច្ចេកថាច់យើងមិនថាឧបករណ៍អីទេណាមិនថាតែ tablet ទូរស័ព្ទអីឬក៏អេក្រង់រថយន្តណាបងប្អូនគឺឥឡូវខ្ញុំឃើញរថយន្តឥឡូវគឺមានអេក្រង់ធំមែនតើអញ្ចឹងពុកម៉ែបងប្អូនអាចកំងកាត់បិទបានណាគឺយើងអាចកាត់បិទបានគ្រប់សេរីគ្រប់ម៉ូតគ្រប់ម៉ាកតែម្ដងណាគឺអត់មានបញ្ហាទេគឺយើងអាចកាត់តម្រូវទៅបានគ្រប់ឧបករណ៍ហើយបើសិនជារឿងទូរស័ព្ទឬក៏ tablet វិញពុកម៉ែបងប្អូនគឺយើងមាន function មានmodel វាគ្រប់ model តែម្ដងសម្រាប់កាត់តម្រូវការពុកម៉ែបងប្អូនណាហើយសម្រាប់ទៅលើឧបករណ៍ផ្សេងដែលនៅក្នុងម៉ាស៊ីននេះអត់មានពុកម៉ែបងប្អូនក៏យើងអាចកាត់តម្រូវបានដែរណាគឺយើងអាចកាត់បិទបានគ្រប់ model គ្រប់ mode គ្រប់ ម៉ាកតែម្ដងអញ្ចឹងពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅណាដែលមានឧបករណ៍វិទ្យាថាច់ធំហើយពិបាករក screen បិទពិបាករកscreen បិទខាងក្រោយហើយ screen វានេះពិសេសមែនតើពុកម៉ែបងប្អូនយើងអាចកាត់បិទបានទាំងខាងមុខកាត់បិទបានទាំងខាងក្រោយណាគឺពិសេសមែនតើគឺយើងចង់អ៊ុតពីក្រោយក៏បានអ៊ុតពីមុខក៏បានគឺយើងមានកាត់តម្រូវបានទាំងអស់ណាអញ្ចឹងពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានបានណាតាមរយៈលេខទូរស័ព្ទពុកម៉ែបងប្អូនលេខ Telegram ដែលមានខាងក្រោមវីដេអូណាពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានបានអត់អីទេណាហើយសម្រាប់ការអ៊ុតមកវាសម្រាប់ពុកម៉ែបងប្អូនដែលនៅឆ្ងាយណាក៏ពុកម៉ែបងប្អូនកំងទៅបិទបានដែរគឺវាងាយស្រួលពុកម៉ែបងប្អូនគឺយើងគ្រាន់តែដាក់អញ្ចឹងណាដាក់អញ្ចឹងមកយើងធ្វើការកាច់អាខាងលើនេះយើងរុញមកគឺវាមានអាស្គុតខាងមុខនេះរុញធូលីទៅដែរណាអញ្ចឹងវាមិនបញ្ហារឿងជាប់ធូលីជាប់អីទេណាគឺងាយស្រួលអត់មែនតើហើយសម្រាប់ពុកម៉ែបងប្អូនដែលមានឧបករណ៍ក្រៅពី tablet ក្រៅពីអីដូចជាឧបករណ៍វិទ្យាថាច់ធំផ្សេងពុកម៉ែបងប្អូនអាចសាកសួរបានណាអាចសាកសួរព័ត៌មានបានគឺអត់ជាបញ្ហាទេហើយដូច tablet នេះគឺយើងអ៊ុតទាំងមុខអ៊ុតទាំងក្រោយណាបងប្អូនគឺយើងអ៊ុតទាំងអស់តែខាងក្រោយខ្ញុំអត់បានធ្វើវីដេអូណាអញ្ចឹងនៅក្នុងคลิปវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា